គ្រូបង្គោលខេត្តចំនួន6ទទួលបានការបណ្ដុះបណ្ដាលស្ដីពីការអនុវត្តកម្មវិធីអាហារូបករណ៍សិស្សក្រីក្រនៅបឋមសិក្សានិងមធ្យមសិក្សាចំណេះដឹងទូទៅនៃកម្មវិធីជាតិជំនួយសង្គមក្នុងកញ្ចប់គ្រួសារមូលនិធិជាតិជំនួយសង្គមសហការជាមួយរដ្ឋបាលខេត្តកំពង់ចាមរៀបចំវគ្គបណ្ដុះបណ្ដាលគ្រូបង្គោលស្ដីពីការអនុវត្តកម្មវិធីអាហារូបករណ៍សិស្សក្រីក្រនៅបឋមសិក្សានិងមធ្យមសិក្សាចំណេះដឹងទូទៅនៃកម្មវិធីជាតិជំនួយសង្គមក្នុងកញ្ចប់គ្រួសារនៅសាលាខេត្តកំពង់ចាមនាព្រឹកថ្ងៃទី27ខែកញ្ញាឆ្នាំ2024ក្រោមអធិបតីភាពឯកឧត្តមសឹមសុធុនប្រតិភូរាជរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាអគ្គនាយកដ្ឋានមូលនិធិជាតិជំនួយសង្គមនៃក្រសួងសង្គមគិច្ចអតីតយុតិជននិងយុវនីតិសម្បទាលោកជំទាវប៉ាងដានីអភិបាលរងខេត្តកំពង់ចាមតំណាងដឹកខ្ពងខ្ពស់ឯកឧត្តមអ៊ុនចន្ទាអភិបាលនៃគណៈអភិបាលខេត្តនិងឯកឧត្តមញ៉ែមសាវីអភិបាលរងនៃគណៈអភិបាលខេត្តស្វាយរៀងវគ្គនេះមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំនិងមន្ត្រីពាក់ព័ន្ធនៃមន្ទីរសង្គមគិច្ចអតីតយុតិជននិងយុវនីតិសម្បទាមន្ទីរអប់រំយុវជននិងកីឡាសាខាមូលនិធិជាតិជំនួយសង្គមខេត្តកំពង់ចាមនិងដោយមានសមាជិកគ្រូបង្គោលមកពីមន្ទីរនិងការិយាល័យអប់រំយុវជននិងកីឡាក្រុងស្រុកនៃខេត្តទាំង6រួមមានខេត្តកំពង់ចាមខេត្តត្បូងឃ្មុំខេត្តក្រចេះខេត្តមណ្ឌលគិរីខេត្តព្រៃវែងនិងខេត្តស្វាយរៀងសរុបចំនួន60រូបលោកស្រីទុំស៊ីសុភារីប្រធានសាខាមូលនិធិជាតិជំនួយសង្គមខេត្តកំពង់ចាមបានគូបញ្ជាក់ថានៅក្នុងខេត្តកំពង់ចាមមានគ្រួសារមានបានសមត្ថៈបានចោះឈ្មោះទទួលការឧបត្ថម្ភគោលគ្រួសារពីកម្មវិធីជាតិជំនួយសង្គមក្នុងកញ្ចប់គ្រួសារបានចំនួន 35,986 គ្រួសារនិងបានទទួលការឧបត្ថម្ភពីរាជរដ្ឋាភិបាលជាបន្តបន្ទាប់លោកជំទាវប៉ាងដានីអភិបាលរងនៃគណៈអភិបាលខេត្តកំពង់ចាមបានមានប្រសាសន៍ថារដ្ឋបាលខេត្តកំពង់ចាមបាននឹងកំពុងយកចិត្តទុកដាក់ខ្ពស់ក្នុងការជំរុញទាំងការអនុវត្តការផ្សព្វផ្សាយសម្ដៅធានាប្រសិទ្ធភាពតម្លាភាពនិងប្រកបដោយភាពនៃកម្មវិធីជាពិសេសគឺរួមចំណែកសម្រាប់បាននៅឆន្ទៈគោលនយោបាយរបស់រាជរដ្ឋាភិបាលនីតិកាលទី7នេះស្ថិតក្នុងឱកាសនោះដែរឯកឧត្តមសឹមសុធុនប្រតិភូរាជរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាអគ្គនាយកមូលនិធិជាតិជំនួយសង្គមបានលើកឡើងថាដើម្បីអនុវត្តស្របតាមអនុក្រឹត្យលេខ372អនក្របកមូលនិធិជាតិជំនួយសង្គមមានផែនការច្បាស់លាស់ក្នុងការអនុវត្តកម្មវិធីអាហារូបករណ៍សិស្សក្រីក្រនៅបឋមសិក្សានិងមធ្យមសិក្សាចំណេះដឹងទូទៅនៃកម្មវិធីជាតិជំនួយសង្គមក្នុងកញ្ចប់គ្រួសារនៅដើមឆ្នាំ2025នេះដោយត្រូវបានធ្វើការបណ្ដុះបណ្ដាលគ្រូបង្គោលថ្នាក់រាជធានីខេត្តទាំង25ឲ្យបានរួចរាល់ត្រឹមថ្ងៃទី27ខែកញ្ញាឆ្នាំ2024និងបែងចែកជា4តំបន់សម្រាប់ខេត្តកំពង់ចាមគឺជាតំបន់ចុងក្រោយក្នុងការបញ្ចប់វគ្គបណ្ដុះបណ្ដាលគ្រូបង្គោលនេះជាមួយនោះឯកឧត្តមបានធ្វើការកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះលទ្ធផលនៃការអនុវត្តរបស់ក្រសួងអប់រំយុវជននិងកីឡាចាប់តាំងពីឆ្នាំ2014រហូតមកដល់បច្ចុប្បន្ននេះដែលពិតជាបានរួមចំណែកបង្កើនវត្តមានសិក្សាកាត់បន្ថយអត្រាបោះបង់ការសិក្សារបស់សិស្សបង្កើនអត្រាបញ្ចប់ការសិក្សានៅកម្រិតអប់រំមូលដ្ឋានហើយបទពិសោធន៍ដ៏ល្អនេះមូលនិធិជាតិជំនួយសង្គមត្រូវស្វែងយល់រៀនសូត្រដើម្បីបង្កើនទុនបន្ថែមសម្រាប់ការអនុវត្តនាពេលខាងមុខនេះឯកឧត្តមក៏បានផ្ដាំផ្ញើដល់លោកលោកស្រីដែលពុំទាន់មានបទពិសោធន៍ក្នុងការបណ្ដុះបណ្ដាលត្រូវបដោតការយកចិត្តទុកដាក់ឲ្យបានខ្ពស់ព្រោះថានេះជាបទពិសោធន៍ថ្មីសម្រាប់ខ្លាយទៅជាគ្រូបណ្ដុះបណ្ដាលបន្តនៅតាមខេត្តគោលដៅនីមួយៗ